បាទសួស្តីថ្ងៃនេះខ្ញុំមកបង្ហាញទាក់ទងជាមួយនឹងNVR របស់ចិនហើយយើង add ជាមួយនឹងកាមេរ៉ាហោះ global មានbrand Dahua ក៏ចេញដែរ OK ចេញធម្មតាហើយមួយទៀតនេះគឺ Hikvision របស់ global ដូចគ្នានេះ Dahua global OK ចេញហើយតទៅមួយ Hikvision ក៏ចេញដែរ Hikvision នេះក៏របស់ global ដែរអញ្ចឹងទាក់ទងជាមួយនឹងម៉ាស៊ីន NVR របស់ចិនយើងអាច add កាមេរ៉ាUNV Dahua ឬក៏ Hikvision support ធម្មតាកាមេរ៉ារបស់ global ម៉ាស៊ីនរបស់ចិនអត់បញ្ហាអីទេគឺមិនមែនទៅវាចេញធម្មតាទេ ចូលមានមុខ។